បាទសូមគោរពជំរាបសួរបាទពុកម៉ែបងប្អូនដែលនិយមតាមណាស្ដាប់បច្ចុប្បន្នដឹងផ្សេងៗតាមបណ្ដាយុទ្ធសាស្ត្រទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាបាទមានអីជូនពរទេបាទបិទថ្ងៃប្រឡងវាក់ដប់ឆ្នាំនេះហើយបាទជាការពិតណាបាទជឿជាក់ថាប្រិយមិត្តមហាជនទាំងអស់ពិតជាបានជាបានដឹងរួចហើយតារាចម្រៀងវ័យថ្មីដ៏ល្បីឈ្មោះបាទបិទថ្ងៃដែលជាបាទម្ចាស់ពានជាលេខីកម្មវិធីបាទចម្រៀងលំដាប់ពិភពលោក The Voice of Cambodia រដូវកាលទី1មានប្រជាប្រិយភាពទទួលបានការស្រឡាញ់និងគាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់មហាជនយ៉ាងណាមិញបាទបាក់រលេចមកមើលកាលពីពេលថ្មីថ្មីនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងក្រោយថ្មីបើកថ្មីបើកបាទពេលនេះទៅនៅថ្ងៃទី5ខែធ្នូឆ្នាំ2022ជាការប្រកថ្ងៃប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឬក៏បាក់ដុកនេះជាបាទតារាចម្រៀងវ័យក្មេងដ៏ល្បីឈ្មោះពេជ្រថៃបានចូលរួមប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិផងដែរដោយបានឃើញបែបនេះហើយមហាជនអ្នកគាំទ្រថាក្មេងចាស់ប្រុសស្រីឡាយរំភើបនឹងបានជូនពរពេជ្រថៃឲ្យប្រឡងជាប់ជាហោហែតែម្ដងបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា